ពេជ្រចិញ្ចឹមនិងពេជ្រធម្មជាតិมันអាចញែកដោយផ្នែកទទេបានទេតែវាជាប្រភេទពេជ្រ 100% ដូចគ្នាកាត់ឡើងពីកបោនដូចគ្នាហើយសម្រាប់ប្រភេទពេជ្រទាំងពីរខុសគ្នាតែមួយគត់គឺមួយផលិតចេញពីមន្ទីរពិសោធន៍ឡាក្រូនមួយទៀតកាត់ឡើងដោយធម្មជាតិដូច្នេះហើយមានតែម៉ាស៊ីនតែប៉ុណ្ណោះដែលអាចឆ្លើយប្រាប់បានសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចឆាតមកកាន់ Facebook Page ក៏បានឬក៏បងប្អូនអាចមកកាន់ទីតាំងហាងយើងផ្ទាល់ក៏បានអរគុណ